កៃដេកនាំមកជូនទស្សនាដោយបាទដឹកពីទេអឺកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានមែនហើយគ្រាន់តែកូនពេញចិត្តជាមួយនឹងនាងឬមួយក៏ប៉ាពេញចិត្តជាមួយនាងដែរមែនទេប៉ាអាកូនចង្រៃលោកប៉ាចាប់ពីថ្ងៃស្អែកនេះតទៅឯងមិនចាំបាច់ទៅធ្វើការទៀតទេប៉ាលោកប៉ាមិនល្អទេលោកប៉ាឯងកុំចេះកូនបើមើលទៅរបៀបមិនស្រួលទេនោះឯងទៅធ្វើចំនួនតែម្ដងទៅកូនអត់ទេលោកប៉ាខ្ញុំទៅប្រឡងមេធាវីហើយកន្លែងធ្វើការសំបងប្រុសជាងខ្ញុំឯងមើលគំនិតប្អូនប្រុសរបស់ឯងទៅតើគេមានចិត្តទូលាយប៉ុណ្ណានេះហើយទើបគេហៅថាគំនិតអ្នកដឹកនាំឯងយល់ទេអាឌីឯងនេះសាហាវជាងខ្លាទៅទៀតឯងក៏ឃើញបងកំពុងតែធ្លាក់ចុះឯងក៏មិនយកមុខមាត់មែនទេអត់ទេបងខ្ញុំមិនមានចេតនាធ្វើអញ្ចឹងទេខ្ញុំនិយាយពិតមែនខ្ញុំសុំទោសយើងមិនជឿឯងទេបងដឹងថាឯងកំពុងតែលេងហ្គេម3សន្លឹកជាមួយនឹងបងណែអត់ទេបងបងលោកប៉ាលោកប៉ាសម្រាប់សិនទៅលោកប៉ាលោកប៉ាអង្គុយសិនទៅលោកប៉ាបងប្រុសគាត់កំពុងខឹងជាមួយនឹងខ្ញុំខ្លាំងណាស់បើសិនជាលោកប៉ាដកដំណែងគាត់នៅពេលនេះគាត់ច្បាស់ជាមានការយកច្រឡំកាន់តែខ្លាំងប៉ាគួរទៅទូអាការគាត់សិនទៅវ៉ាន់ឌីកូបើសិនជាវ៉ាន់ដនគេមានគំនិតដូចជាកូនតែបន្តិចនោះគឺប៉ាអស់បារម្ភហើយកូនមិនអីទេណាចាំប៉ាជាអ្នកលេចលោកលោកប៉ាកុំព្រួយបារម្ភខ្លាំងពេកក្រុមហ៊ុនរបស់យើងរឹងមាំយ៉ាងនេះបញ្ហាបន្តិចបន្តួចគឺมันអាចធ្វើឲ្យក្រុមហ៊ុនរបស់យើងរងគ្រោះរង្គើបានទេលោកប៉ាកូនជឿជាក់ទៅលើបងប្រុសណាលោកប៉ាប៉ាក៏ច្រឡំតិចដែរមិញប៉ាចេះតែបារម្ភហើយព្រោះក្រុមហ៊ុនយើងទម្រាំនឹងរីកចម្រើនបានប៉ប៉ុណ្ណេះនឹងគឺប៉ាពិតជាពិបាកណាស់ណាកូនសម្រួលអារម្មណ៍ទៅលោកប៉ាខ្ញុំជឿជាក់ថាមិនមានបញ្ហាអ្វីកើតឡើងទេបងអរគុណហើយអូនដែលអូនខំឡើងមកតាំងពីសៀមរាបអូនដឹងទេថាអ្វីដែលជាបំណងដ៏ធំបំផុតរបស់បងនោះតើជាអ្វីទេអ្វីដែលបងរំពឹងជាងគេគឺនៅពេលដែលបងប្រឡងមេធាវីជាប់នោះគឺបងចង់ឃើញស្នាមញញឹមរបស់អូនជាងគេនឹងណាប៉ិតមែនណាបានប៉ិតមែនហើយបាសិនវាជាការប៉ិតមែនណាអូនត្រេកអរខ្លាំងណាស់បើសិនជាអូនមិនជឿទេលោកៃដេកមិនប្រណីបងស្រឡាញ់អូនណាស់